មានហេតុផលមួយគត់ដែលបងចង់រស់នៅលើលោកាបងសូមប្រាប់ហេតុផលនោះឲ្យអូនដឹងថាព្រោះបងមានអូនវាគ្រប់គ្រាន់ពេកហើយដែលបានជួបមនុស្សល្អដូចរូបអូនផ្ដើមពីសូនអូនជាមនុស្សទីមួយដែលបងស្រឡាញ់ខ្លាំងបងតែថ្ងៃនេះបងសែនតង់ស្លុតបេះដូងបងឈឺខ្លាំងបំផុតព្រោះឃើញគេថែបូនយ៉ាងមានក្តីសុខចង់តែរត់ទៅឲ្យឆ្ងាយផុតជើងមនុស្សល្អរងហេតុអ្វីអូនចេញកត់បងបើអូនមិនដែលធ្វើអាក្រក់សូម្បីតែម្ដងតើអូនអាចលួចមានអ្នកថ្មីបានយ៉ាងម៉េចមនុស្សល្អរបស់បងអើប្រាប់បងថាអូនធ្វើលេងអូថាគ្រប់យ៉ាងគ្រាន់តែសំដែងសាច់ចិត្តបងគួរចំឡោយអូនក្បត់នឹងបេះដូងឲ្យតែអូនឆ្លើយប្រាប់បងតើបាបងចង់រស់នៅលើលោកាបងសូមប្រាប់ហេតុផលនឹងឲ្យអូនដឹងថាព្រោះបងមានអូនវាគ្រប់គ្រាន់ពេកហើយដែលបានជួបមនុស្សល្អដូចរូបអូនផ្ដើមពីសូនអូនជាមនុស្សទីមួយដែលបងស្រឡាញ់ខ្លាំងបំផុតតែថ្ងៃនេះបងសែនតង់ស្លុតបេះដូងបងឈឺខ្លាំងបំផុតចង់តែរត់ទៅឲ្យឆ្ងាយផុតជើងមេមនុស្សល្អរបស់បងអើហេតុអ្វីអូនចេញក្បត់បងបើអូនមិនដែលធ្វើអាក្រក់សូម្បីតែម្ដងតើអូនអាចលួចមានអ្នកថ្មីបានយ៉ាងម៉េចមនុស្សល្អរបស់បងអើប្រាប់មកថាអូនធ្វើលេងអូយ៉ាងគ្រាន់តែសំដែងសាច់ចិត្តបងទោះចំឡោយអូនក្បត់នឹងបេះដូងឲ្យតែអូនឆ្លើយប្រាប់បងតើបានទេចំឡោយអូនក្បត់នឹងបេះដូងឲ្យតែអូនឆ្លើយប្រាប់បងតើបាន